ថង់ខ្ញុំដាក់3គ្រាប់ដោយសារគ្រាប់វាច្រើនពេកអញ្ចឹងកាលណាយើងដាក់មួយគ្រាប់ទៅពីរគ្រាប់វាចំណាយថង់ច្រើនអញ្ចឹងខ្ញុំសម្រេចដាក់3គ្រាប់ក្នុងមួយថង់អញ្ចឹងក៏នៅតែចំនួនច្រើនដែរបើសិនជាវាកើតមកល្អយើងយកទៅដាំក្នុងមួយថង់ហ្នឹងវា3ដើមអញ្ចឹងអាចនិយាយអានថាក្នុងមួយគុំគឺយើងដាំមួយគុំមាន3ដើមបាទឥឡូវយើងរាប់រាប់ពីខាងនេះមកគឺអាចមើលរាប់ចំនួន2 4 6 8 10 12 14 16 18 20 22 24 26 28 28ថង់28បូកអនុ4ទៀតវា32អញ្ចឹងទាំងអស់32ថង់ថ្ងៃនេះថ្ងៃទីថ្ងៃទី23ខែ4ឆ្នាំ2025អញ្ចឹងចាប់រាប់ពីថ្ងៃហ្នឹងទៅថាតើ